ជាទស្សនីយជនជាទីមេត្រីកិត្តិត្រឹមខេសីហានីប្រទេសចិនបាននាំចូលប្រេងពីប្រទេសរុស្ស៊ីច្រើនជាងគេបើប្រៀបធៀបទៅនឹងឆ្នាំមុនហើយដោយសារតែដំណ ্লাই ប្រេងដែលនាំចូលពីប្រទេសរុស្ស៊ីគឺមានដំណ ্লাই ទៀតជាងប្រេងដែលនាំចូលពីប្រទេសអាហ្វ្រិកខាងលិចក៏ដោយជាប្រទេសប្រេស៊ីលផងដែរនេះបាទតាមការជុំផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ការនាំចូលប្រេងឆៅរបស់ប្រទេសចិនពីប្រទេសរុស្ស៊ីក្នុងខែសីហាបានកើនឡើង28%ធៀបនឹងរយៈពេលពីរដូចគ្នានៅឆ្នាំមុនប៉ុន្តែចំណាត់ថ្នាក់នាំចេញចរន្តជាងគេទៅកាន់ប្រទេសចិនបានវើត្រឡប់ទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតវិញជាលើកដំបូងក្នុងរយៈពេលបួនខែនេះបើយោងតាមទីភ្នាក់ងារព័ត៌មាន Reuters ទីភ្នាក់ងារព័ត៌មាន Reuters បានរាយការណ៍ដោយដកស្រង់តំណែងរបស់រដ្ឋបាលកូរចិនថាការនាំចូលប្រេងរបស់រុស្ស៊ីរួមទាំងការផ្គត់ផ្គង់តាមបំពង់បង្ហូរប្រេងនៅมหาสមុទ្រ Pacific Cberri ខាងកើតនឹងការដឹកជញ្ជូនតាមសមុទ្រពីកំពង់ផែអឺរ៉ុបនឹងចុងបូព៌ារបស់អាស៊ីមានចំនួនសរុប8,342លានតោនប្រមាណនេះស្មើនឹង1,96លានបារ៉ែលក្នុងមួយថ្ងៃគឺទាបជាងកំណត់ត្រាខ្ពស់បំផុតដែលធ្លាប់មាននៅខែឧសភាដែលមានប្រមាណ7លានបារ៉ែលក្នុងមួយថ្ងៃចិនចិនជាប្រទេសទិន្ន៍ព្រេងធំបំផុតរបស់រុស្ស៊ី ការនំចਿੰងព្រេងរបស់រុស្ស៊ីទៅកាន់ប្រទេសចិនបានកានឡើងនៅពេលដែលក្រុមហ៊ុនចម្រាញ់ឯករាជ្យរបស់ចិនបានពង្រីកការទិញព្រេងពីរុស្ស៊ីដែលទទួលបានការបញ្ចុះតម្លៃដែលងាកចេញពីព្រេងដែលនាំចូលពីអាហ្វ្រិកខាំងលិចនិងប្រេស៊ីល ការទិញប្រេងឆៅរបស់ចិនបានកើនឡើងដើម្បីទីញយកផលប្រយោជន៍ពីការថ្កោលចោលការទិញប្រេងរុស្ស៊ីពីសំណាក់ប្រទេសនៅអឺរ៉ុបនៅពេលដែលទីក្រុងប៉េកាំងត្រូវការប្រេងខ្លាំងបំផុតខណៈដែលវិបត្តិអ៊ុយក្រែនបានរញច្រានទីក្រុងមូស្គូឱ្យស្វែងរកទីផ្សារជំនួសទីផ្សារលោកខាងលិចដែលឈប់ទិញប្រេងរបស់ខ្លួន ទួលយ៉ាងណាការនាំចូលប្រេងឆៅពីអារ៉ាប៊ីសាអូឌីតបានស្ទុះងើបឡើងវិញការពីខែមុនដល់ទៅ8ក្បៀស475លានតោនឬ1ក្បៀស99លានបារ៉ែលក្នុងមួយថ្ងៃពោលគឺការឡើង5%ធៀបនឹងប្រមាណដែលបាននាំចូលក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុន Arabia Saudi dinner តៃជាអ្នកផ្គត់ផ្គង់ដ៏ធំបំផុតដ៏ដែរបកក្តពីដើមឆ្នាំរហូតមកដល់ពេលនេះដោយបាននាំចូលចំនួន58ក្បៀស31លានតោនក្តចាប់ពីខែមករាដល់ខែសីហាធ្លាក់ចុះ0.3%ក្នុងរយៈពេលដូចនេះកាលពីឆ្នាំមុនខណៈដែរប្រេងដែលនាំចូលពីរុស្ស៊ីមានចំនួន55ក្បៀស79លានបារ៉ែលកើនឡើង7.3%នេះបើយោងតាមទីភ្នាក់ងារបរិមាណរ៉យទើ ບໍລິរី메콩ឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅບໍລິរី메콩ឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ